កាត់ចិត្តពីមនុស្សដែលយើងស្រឡាញ់តែគេមិនបានស្រឡាញ់យើងការស្រឡាញ់នរណាម្នាក់ទាំងដែលគេមិនស្រឡាញ់យើងគឺជាអារម្មណ៍ដ៏អស់សង្ឃឹមបំផុតនៅលើពិភពលោកនេះពីព្រោះវាមិនមែនជាអ្វីដែលយើងអាចគ្រប់គ្រងបានទេដូច្នេះហើយនេះគឺជាហេតុដែលអ្នកត្រូវចាប់ផ្ដើមព្យាបាលចិត្តខ្លួនឯងវាមិនមែនជាកំហុសរបស់អ្នកទេมันមានអ្វីដែលអ្នកមិនអាចធ្វើបាននោះទេហើយរឿងតែមួយដែលសល់សម្រាប់ឲ្យអ្នកធ្វើនោះគឺចាប់ផ្ដើមជីវិតអ្នកឡើងវិញដើម្បីជួយដល់បញ្ហានេះបានអ្នកអាចមើលនៅជំហានខាងក្រោមនេះ1ផ្ដល់ពេលវេលាឲ្យខ្លួនឯងទុកពេលឲ្យខ្លួនឯងដើម្បីកាត់ទុកនៅពេលដែលអ្នកស្រឡាញ់នរណាម្នាក់ដែលមិនស្រឡាញ់អ្នកវិញវាពិតជាជឿចាស់ខ្លាំងណាស់ដើម្បីឆ្លងកាត់រឿងនេះអ្នកនឹងត្រូវទុកឲ្យខ្លួនឯងការទុកលើការជឿចាស់និងឱកាសដែលបាត់បង់នោះមិនមានអ្វីខុសទេដោយការកាត់ទុកដរាបណាអ្នកជួបគាំងនៅនឹងបញ្ហានេះតាមពិតទៅវាគឺជាការល្អដោយទុកឲ្យខ្លួនអ្នកមិនសប្បាយចិត្តជាជាងប្រឹងជាយាមហើយទប់អារម្មណ៍ទាំងនោះប្រសិនបើអ្នកអាចយកពេលខ្លះចេញពីជីវិតរបស់អ្នកដើម្បីភាពសោកសៅរបស់អ្នកវានឹងជួយព្យាបាលដល់អ្នកចំពោះការកាត់ទុកនោះឧទាហរណ៍ដូចជាប្រសិនបើអ្នកដឹងថាមនុស្សដែលអ្នកស្រឡាញ់នោះមិនស្រឡាញ់អ្នកវិញទេអ្នកគួរយកពេលវេលាខ្លះនៅម្នាក់ឯងនៅកន្លែងណាមួយបើទោះបីវាគ្រាន់តែជាការដើរ15នាទីក៏ដោយយកពេលនៅឲ្យឆ្ងាយពីមនុស្សនោះនេះជាផ្នែកមួយនៃការបង្កើនពេលទុកឲ្យខ្លួនឯងដើម្បីការទុកនិងចាប់ផ្ដើមឡើងវិញគឺមិនមែនមានមនុស្សនេះជាផ្នែកមួយនៃជីវិតរបស់អ្នកនោះទេអ្នកមិនចាំបាច់ដកមនុស្សនេះចេញពីជីវិតរបស់អ្នកទាំងស្រុងនោះទេប៉ុន្តែអ្នកត្រូវការពេលសម្រាកឲ្យឆ្ងាយពីគេត្រូវដឹងថាអ្នកគ្រាន់បើជាងវាមិនមានបញ្ហាទេថាមនុស្សនោះល្អប៉ុណ្ណាអ្នកពិតជាគ្រាន់បើជាងដោយមិនស្រឡាញ់មនុស្សដែលមិនស្រឡាញ់អ្នកលើសពីនេះទៅទៀតការលង់ស្រឡាញ់នរណាម្នាក់អាចធ្វើឲ្យអ្នកខ្វាក់ភ្នែកចំពោះគុណវិបត្តិរបស់ពួកគេការឈប់ស្រឡាញ់ពួកគេអាចទាមទារឲ្យក្រឡេកមើលឃើញហេតុផលថាហេតុអ្វីទំនាក់ទំនងរវាងអ្នកទាំងពីរមិនអាចទៅរួចជៀសវាងការបន្ទោសពួកគេពីព្រោះថាអ្នកមិនអាចគ្រប់គ្រងការលង់ស្រឡាញ់គេបានគេក៏មិនអាចគ្រប់គ្រងលើការមិនស្រឡាញ់អ្នកបានដែរប្រសិនបើអ្នកទៅស្ដីបន្ទោសឲ្យគេឬនិយាយថាគេគួរតាឬនិយាយថាគេគួរឲ្យខ្លាចដោយមិនស្រឡាញ់អ្នកវិញអញ្ចឹងគឺអ្នកមានតែកំពុងធ្វើឲ្យខ្លួនអ្នកអាក្រក់វិញហើយដែលនោះនឹងធ្វើឲ្យពួកគេមានអារម្មណ៍ថាដូចជាត្រូវគេចពីក្របកំភ្លើងអីចឹងបំផ្លាញអនុស្សាវរីយ៍ទាំងអស់អ្នកអាចយំចំពោះការលះបង់អនុស្សាវរីយ៍ទាំងឡាយប៉ុន្តែវាជាជំហានដ៏សំខាន់នៅក្នុងការព្យាបាលការឈឺចាប់នេះការដែលទុកឲ្យអនុស្សាវរីយ៍ទាំងនោះនៅជុំវិញខ្លួនអ្នកនឹងធ្វើឲ្យកាន់តែពិបាកដើម្បីចាប់ផ្ដើមឡើងវិញហើយនោះមិនមែនជាអ្វីដែលធ្វើឲ្យអ្នកខ្លាចជាមនុស្សថ្មីទេអ្នកមិនចាំបាច់ត្រូវដុតកំទេចវាចោលទេហើយអ្នកក៏គួរជៀសវាងផ្ញើវាទៅឲ្យមនុស្សដែលមិនស្រឡាញ់អ្នកនោះជាមួយនឹងការកត់ត្រាដ៏ខ្លីថាអរគុណចំពោះការមិនទទួលបានអ្វីសោះនោះដែររបស់អ្វីដែលធ្វើឲ្យអ្នកចងចាំអ្នកអាចដាក់វាបង្ហោះតាមពេញប៉ោងពីព្រោះថាពេញប៉ោងហោះនឹងនាំវាទៅបាត់ហើយមិនត្រឡប់មកវិញទេ
ហើយរបស់ខ្លះអ្នកអាចធ្វើការបរិច្ចាគវាទៅឲ្យអ្នកដែលក្រខ្សត់គ្មានទីពឹង2ចាប់ផ្ដើមជាសះស្បើយជៀសវាងពីកន្លឹះដែលធ្វើឲ្យចងចាំវាពិតជាពិបាកដើម្បីឲ្យជាសះស្បើយពីស្នេហាដែលឈឺចាប់មួយនេះប្រសិនបើអ្នកនៅតែរំលឹកពីមនុស្សនោះជៀសវាងស្ដាប់បទចម្រៀងដែលរំលឹកអ្នកពីមនុស្សនោះឬក៏ពេលវេលាណាមួយដែលអ្នកមានជាមួយគ្នានិយាយវាចេញមកឲ្យនរណាម្នាក់ស្ដាប់វាជាវិធីដ៏ប្រសើរដើម្បីដកចេញនូវអារម្មណ៍និងភាពពិបាកទាំងនោះចេញពីទ្រូងរបស់អ្នកប្រសិនបើអ្នកលាក់ទុកអារម្មណ៍ទាំងនោះវានឹងរឹតតែពិបាកក្នុងការធ្វើឲ្យខ្លួនអ្នកបានធូរស្រាលរោគនរណាម្នាក់និយាយឲ្យគេស្ដាប់នូវអ្វីដែលអ្នកកំពុងមានអារម្មណ៍ហើយនឹងអ្វីដែលអ្នកឆ្លងកាត់ជៀសវាងកុំផឹកស្រាស្រវឹងហើយទូរស័ព្ទឬផ្ញើសារទៅគេនេះគឺជាជំហានដ៏ធំហើយជាការអាម៉ាស់ដ៏ធំធេងបំផុតផងដែរប្រសិនបើអ្នកធ្វើវាការបន្ទោសនរណាម្នាក់ដោយស្រវឹងថាគេមិនស្រឡាញ់អ្នកឬស្រែកយំពីភាពជឿចាប់របស់អ្នកគឺជាមធ្យោបាយមិនល្អនោះទេហើយវាមានតែធ្វើឲ្យគេគិតថាវាជាការត្រឹមត្រូវដែលគេមិនស្រឡាញ់អ្នកបន្លែបន្លំខ្លួនឯងខណៈដែលវាមិនអាចទៅរួចទេដោយមិនឲ្យគិតពីអ្វីមួយនោះតែវាអាចទៅរួចដោយបង្វែរការគិតរបស់អ្នកទៅកន្លែងដទៃនៅពេលណាដែលអ្នកកំពុងធ្លាក់នៅក្នុងរណ្ដៅទុក្ខនោះគ្រប់ពេលដែលការចងចាំទាំងនោះផុសឡើងត្រូវបន្លប់ខ្លួនឯងជាមួយនឹងគំនិតផ្សេងៗនិងសកម្មភាពផ្សេងៗកុំបំផ្លាញការព្យាបាលចិត្តខ្លួនឯងមានរឿងជាក់លាក់ជាច្រើនដែលអ្នកត្រូវឈប់និយាយចំពោះខ្លួនឯងគំនិតទាំងនោះអាចបំផ្លាញដល់ដំណើរការនៃការព្យាបាលចិត្តរបស់អ្នកហើយនឹងធ្វើឲ្យវាកាន់តែពិបាកក្នុងការចាប់ផ្ដើមថ្មីឈប់និយាយពាក្យដូចជាខ្ញុំមិនអាចរស់ដោយគ្មានគេបានទេខ្ញុំមិនអាចឈប់ស្រឡាញ់គេបានទេខ្ញុំស្រឡាញ់គេជាងនរណានរណាទាំងអស់ខ្ញុំមិនអាចស្រឡាញ់អ្នកផ្សេងទេគ្មាននរណាម្នាក់ដូចគេទេគេជាមនុស្សដែលល្អបំផុតជាដើមផ្លាស់ប្ដូរទម្លាប់របស់អ្នកការសិក្សាបង្ហាញថាការធ្វើអ្វីដែលថ្មីដូចជាធ្វើដំណើរវិស្មកាលឬការមានទម្លាប់ទៅធ្វើការខុសពីមុនគឺជាមធ្យោបាយដ៏ល្អមួយដើម្បីកម្ចាត់ចោលនូវទម្លាប់ចាស់របស់អ្នកហើយដើម្បីជំនួសគេជាមួយមនុស្សថ្មី3ចាប់ដើមជាថ្មីដឹងថានៅពេលណាអ្នកត្រៀមខ្លួនដើម្បីចាប់ដើមឡើងវិញមិនមានពេលវេលាជាក់លាក់ដើម្បីចាប់ផ្ដើមឡើងវិញពីការឈឺចាប់ដោយស្នេហានោះទេមនុស្សម្នាក់ដើរតាមជំហានផ្សេងៗគ្នាទោះជាយ៉ាងណាមាននៅសញ្ញាមួយចំនួនដែលអ្នកត្រូវត្រៀមខ្លួនដើម្បីចាប់ផ្ដើមឡើងវិញពីមនុស្សដែលមិនចាប់អារម្មណ៍ស្រឡាញ់អ្នកជៀសវាងការត្រឡប់ក្រោយទោះបីនៅពេលអ្នកបានត្រៀមខ្លួនចាប់ផ្ដើមជាថ្មីក៏ដោយក៏ពេលខ្លះអ្នកអាចជួបរឿងត្រឡប់ក្រោយបើអ្នកមិនប្រយ័ត្នវាបីដូចជាការដកខ្សែអំបោះចេញពីដំបៅយ៉ាងងាយស្រួលពេកអីចឹងវាកំពុងជាសះស្បើយយ៉ាងល្អប៉ុន្តែវាមិនទាន់រួចរាល់សម្រាប់ការលំហាត់ប្រាណដ៏ខ្លាំងក្លានៅឡើយទេធ្វើនៅរឿងដែលរីករាយនៅពេលអ្នកធ្វើរឿងសប្បាយៗសម្រាប់ខ្លួនឯងកាន់តែច្រើនវានឹងកាន់តែងាយស្រួលឆាប់បំភ្លេចតែប្រសិនបើអ្នកអង្គុយនៅតែក្នុងផ្ទះដេកត្រាំអោបតែទុកសោកនោះអ្នកមិនអាចដកខ្លួនចេញពីក្តីទុកបានទេហើយអ្នកមិនអាចបង្វឹកខួរក្បាលរបស់អ្នកសារជាថ្មីបានឡើយ
ដូច្នេះចេញទៅក្រៅហើយធ្វើនៅរឿងរ៉ាវទាំងឡាយដែលធ្វើឲ្យអ្នកបំភ្លេចគេបានប្រឡូកក្នុងល្បែងស្នេហ៍ម្ដងទៀតយកខ្លួនរបស់អ្នកចេញពីក្តីទុកហើយជួបជាមួយមនុស្សថ្មីថ្មីញ៉ែនឹងរំលឹកខ្លួនឯងឲ្យដឹងថាវាមានអារម្មណ៍ល្អប៉ុណ្ណាក្នុងការធ្វើជាមនុស្សតាមញ៉ែគេនោះទំនុកចិត្តរបស់អ្នកពិតជាត្រូវការជំរុញហើយនៅពេលខណៈនោះអ្នកនឹងជួបមនុស្សថ្មីដែលគួរឲ្យចាប់អារម្មណ៍ហើយអ្នកនឹងជួបមនុស្សម្នាក់ដែលមានលក្ខណៈប្រសើរជាងមនុស្សដែលអ្នកធ្លាប់ព្យាយាមតាមស្រឡាញ់ដែលគេនោះមានសម្រស់ស្អាតជាងរស់រាយជាងឆ្លាតជាងជាដើមកុំបាក់ទឹកចិត្តការបំភ្លេចនរណាម្នាក់ដែលអ្នកស្រឡាញ់វាមិនមែនងាយស្រួលទេរាល់ជំហានដែលអ្នកធ្វើដើម្បីបំភ្លេចគេគួរតែត្រូវបានកោតសរសើរអ្នកគួរតែចាំថាដោយគ្រាន់តែមនុស្សនោះមិនផ្ដោតដែលស្រឡាញ់ត្រឡប់មកអ្នកវិញមិនមែនមានន័យថាគ្មាននរណាម្នាក់នឹងស្រឡាញ់អ្នកទេតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមកុំខកខានចូលទៅកាន់ Channel Teacher ខ្មែររួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច